សិក្សាបច្ចេកទេសជារថយន្តជាវាងបើកបរមានបញ្ហារងពិន័យធ្ងន់ការជារថយន្តគឺជាដំណើរការនៃការត្រួតពិនិត្យផ្នែកសំខាន់ៗនៃរថយន្តថាតើត្រឹមត្រូវតាមស្តង់ដារដែលអាចអនុញ្ញាតឲ្យប្រើប្រាស់លើដងផ្លូវបានឬអត់ចំពោះរថយន្តដែលរត់លើដងផ្លូវដោយមិនបានឆ្លងកាត់ការឆៀកត្រឹមត្រូវតាមក្បួនខ្នាតបច្ចេកទេសពីក្រសួងសាធារណការនិងដឹកជញ្ជូនអាចបង្កឲ្យមានគ្រោះថ្នាក់ផ្សេងៗនិងរងការផាកពិន័យផងដែរជាទូទៅការឆៀករថយន្តធ្វើឡើងជារៀងរាល់2ឆ្នាំម្ដងទៅតាមប្រភេទរថយន្តដើម្បីធានាបានថារថយន្តនោះមានសុវត្ថិភាពពេលធ្វើដំណើរការឆៀករថយន្តត្រូវពិនិត្យទៅលើចំណុចសំខាន់ៗរបស់រថយន្តដូចជា 1. កម្រិតជាតិពុលផ្សែងចេញពីរថយន្តត្រង់ចំណុចនេះអ្នកជំនាញឆៀកនឹងពិនិត្យថាតើម៉ាស៊ីនរថយន្តដំណើរការយ៉ាងណាខ្លះដើម្បីឲ្យដឹងថាតើផ្សែងម៉ាស៊ីនរថយន្តមានជាតិពុលប៉ះពាល់ទៅដល់បរិស្ថានកម្រិតណា 2. ត្រួតពិនិត្យកុងទ័រពិនិត្យថាតើកុងទ័រដំណើរការស៊ីគ្នាទៅនឹងកង់រថយន្តឬអត់ 3. ទម្ងន់រថយន្តពេលយករថយន្តទៅឆៀកអ្នកជំនាញនឹងថ្លឹងទម្ងន់រថយន្តថាតើត្រឹមត្រូវតាមក្បួនខ្នាតទម្ងន់នៃម៉ាករថយន្តនោះដែរឬអត់មានរថយន្តខ្លះប្រើប្រាស់យូរបានឆ្លងកាត់ការកែច្នៃផ្សេងៗដែលអាចធ្វើឲ្យទម្ងន់រថយន្តកើនឡើងឬថយចុះដូចនេះអ្នកជំនាញនឹងពិនិត្យមើលថាតើចំណុចណាខ្លះជាមូលហេតុចម្បងធ្វើឲ្យទម្ងន់រថយន្តនោះកើនឡើងឬថយចុះ 4. បាតក្រោមពិនិត្យមើលថាតើផ្នែកខាងក្រោមរថយន្តមានបញ្ហាអ្វីខ្លះដូចជាមានហៀរប្រេងឬអត់ 5. ស៊ីផ្លេជាចំណុចសំខាន់មួយដែលត្រូវត្រួតពិនិត្យថាតើវាដំណើរការតាមស្តង់ដារឬអត់ពេលរថយន្តរត់លើផ្លូវ 6. កម្រិតភ្លើងហ្វារថយន្តជាទូទៅភ្លើងហ្វារថយន្តតែងតែមានកម្រិតពន្លឺរបស់វាប្រសិនបើអ្នកជំនាញពិនិត្យឃើញថាភ្លើងហ្វារថយន្តណាមួយមិនត្រូវតាមស្តង់ដារឬប្រើប្រាស់ហួសកំណត់នោះត្រូវទាមទារឲ្យមានការផ្លាស់ប្ដូរ 7. ហ្វ្រាំងមានម្ចាស់រថយន្តខ្លះហាក់មិនសូវចាប់អារម្មណ៍លើបញ្ហាហ្វ្រាំងឡានប៉ុន្មានឡើយដូចនេះអ្នកជំនាញនឹងពិនិត្យថាតើហ្វ្រាំងឡាននោះស៊ីនឹងមានគុណភាពកម្រិតណាទើបអាចបើកបរលើដងផ្លូវបាន KM គ្រឿងបន្លាស់រថយន្តបច្ចេកវិទ្យារបស់ជប៉ុន